ប៉ុន្តែម៉ូដទី1ណាអ្នកនរគ្នាធ្វើឲ្យខ្ញុំលក់ដាច់ខ្លាំងមែនតែនមួយថ្ងៃហ្នឹងគឺថាខ្ញុំចេញវីដេអូតែម៉ូដដែរដែរតែឡើងអ្នកមើលចង់ធុញហើយពេលដែលភ្ញៀវកំងគឺខ្ញុំធ្វើហើយហើយមានវីដេអូផុសឲ្យអ្នកគ្នាមើលទេមានតែម៉ូដដែរដែរហ្នឹងហើយគ្រាន់ថាអញនឹងខុស highlight គ្នាតិចតួចអញ្ចឹងណាអញ្ចឹងហើយអ្នកនរគ្នាជួយកំងម៉ូដថ្មីផងណាដើម្បីខ្ញុំបានចេញវីដេអូថ្មីថ្មីអ្នកនរគ្នាមើលទៀតបើអ្នកនរគ្នាកំងតែម៉ូដដែលខ្ញុំធ្វើហ្នឹងអ្នកនរគ្នាឲ្យខ្ញុំមានវីដេអូផុសទេហើយនិយាយទៅភ្ញៀវរបស់ខ្ញុំមកខ្ញុំផុសម៉ូដណាគឺគាត់កំងម៉ូដហ្នឹងអញ្ចឹងហើយខ្ញុំពិបាករកវីដេអូផុសខ្លាំងមែនតើអ្នកនរគ្នាជួយកំងម៉ូដថ្មីផងដើម្បីខ្ញុំបានចេញវីដេអូថ្មីថ្មីអ្នកនរគ្នាមើលដែរហ៎សប្បាយចិត្តខ្លាំងមែនតើអ្នកនរគ្នាដេចដឹងអញ្ចឹងវីដេអូខ្ញុំទៅតែផុសបាន2 3ថ្ងៃឯងហើយ2 3ថ្ងៃហ្នឹងហើយខ្ញុំតប chat ភ្ញៀវតែពេលយប់ទេអ្នកនរគ្នាពេលថ្ងៃគឺខ្ញុំអត់បានតបទេគឺថា2 3ថ្ងៃហ្នឹងអ្នកនរគ្នាភ្ញៀវបុកកំងឡើងអស់ពីស្តុកទៀតហើយចំពោះបងអូនដែលចង់បានគ្រីមយកទៅ DIY case ទូរស័ព្ទខ្លួនឯងអ្នកនរគ្នាចាំបន្តិចទៅកុំខឹងអីដោយសារតែអស់ពីស្តុកមែនតើណាឥឡូវហ្នឹងគឺលែងមានអីធ្វើឲ្យអ្នកនរគ្នាមើលហើយសូម្បីតែបោះភ្ញៀវខ្ញុំអចាពាក់បោះភ្ញៀវ4 5 case ហ្នឹងអត់ដឹងថាធ្វើគ្រាន់ឬក៏អត់ទេនេះអញ្ចឹងហើយអ្នកនរគ្នាដែលចង់បានគ្រីមទៅ DIY ណាអ្នកនរគ្នាចាំបន្តិចទៅណាត្រឹមតែ2 3ថ្ងៃទៀតហ្នឹងគឺចូលស្តុកវិញធម្មតា។